អាដាមចំប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មសិប្បកម្មបានអញ្ជើញជាតំណាងក្នុងកម្មវិធីសម្ពោធអគាររដ្ឋបាលរបស់មន្ត្រីឧស្សាហកម្មនិងសិប្បកម្មខេត្តប្រាសេនុថ្មីអគាររដ្ឋបាលមន្ត្រីឧស្សាហកម្មនិងសិប្បកម្មខេត្តប្រាសេនុដែលមានទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ4ស្ថិតនៅក្នុងសង្កាត់លេខ1ក្រុងប្រាសេនុបានបើកសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការកាលពីរសៀលថ្ងៃទី14ខែធ្នូ2015ម្សិលមិញក្
អាដាមទេស្វរមន្ត្រីចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មបានមានប្រសាសន៍លើកឡើងថាអគាររដ្ឋបាលថ្មីនេះបង្ហាញអំពីភាពរីចម្រើននៃហេដ្ឋារចនាសម្ព័ន្ធរូបវន្តរបស់ខេត្តព្រះសីហនុនិងជាសមិទ្ធផលថ្មីមួយរបស់ក្រសួងក៏ដូចជាខេត្តព្រះសីហនុរួមចំណែកជំរុញលើកបឿននៃការអភិវឌ្ឍសង្គមជាតិស្របតាមទិសដៅកំណត់នៅក្នុងយុទ្ធសាស្ត្រចតុកោណអន្តរជាតិទី3របស់រដ្ឋាភិបាលកម្ពុជាក្រោម
ដោយសារមានការរីកចម្រើនខាងកម្មនិគមដឹកជញ្ជូនផ្លូវគោកផ្លូវអាកាសផ្លូវរថភ្លើងនិងផ្លូវសមុទ្រនឹងទាក់ទាញវិនិយោគកាន់តែច្រើនឡើងជាបន្តបន្ទាប់នាពេលខាងមុខ